អត់ដែលដឹងសោះថានៅក្នុងកាពិមានអរម៉ូនជំនួយឬធ្វើអីឬដំណាំដុះចេញយ៉ាងលឿននៅក្នុងការផ្សំដំណាំបងប្អូនក៏ចេះដឹងហើយថាយើងត្រូវចំណាយពេលយូរមែនទែនរង់ចាំរហូតតែរុក្ខជាតិឬក៏ដំណាំរបស់យើងនឹងវាដុះឬទៅបងប្អូនអាចកាត់ដើមនឹងយកមកដាំឬក៏លក់បានប៉ុន្តែប្រសិនបើបងប្អូននឹងអកំបាំងមួយនេះដែលប្រើប្រាស់កាពិដើម្បីជាសារធាតុឬក៏អរម៉ូនបំពេញធ្វើឲ្យដំណាំនឹងដុះឬបានលឿនបងប្អូនចាំបបាក់ធ្វើការចាំរហូតដល់រាប់ខែទេនៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងអំពីសារៈប្រយោជន៍របស់កាពិនៅក្នុងវិស័យកសិកម្មជាពិសេសគឺការប្រើប្រាស់កាពិដើម្បីជំនួយទៅដល់ការដុះលូតលាស់របស់ឬសដំណាំតាមរយៈការពិសោធន៍គេបានបង្ហាញថាកាពិពិតជាអាចជួយពន្លឿនការលូតលាស់ឬសនៃរុក្ខជាតិបានយ៉ាងពិតប្រាកដមែនដោយហេតុថាវត្ថុធាតុដើមដែលប្រើប្រាស់សម្រាប់ផលិតគីនឹងគឺជាពពួកបាក់តេរីកាពិឬក៏គីបងប្អូននៅតំបន់ខ្លះគឺគេធ្វើកាពិពីគីដែលមើលទៅវាស្តៀងដូចពពួកកាពិនឹងបាក់តេរីដែរពពួកទាំងអស់ហ្នឹងគឺវាសម្បូរទៅដោយជាតិកាល់ស្យូមវីតាមីន B12 អូមេហ្គា3និងមីក្រូប្រូប៊ីយោទិកលើសពីនេះទៅទៀតវាមានផ្ទុកសារធាតុស៊ីតូសានដែលបានមកពីសម្បកបង្គាសម្បកគីឬក៏សម្បកកាពិហើយសារធាតុចិញ្ចឹមដែលមានប្រយោជន៍ដូចជាស៊ីតូសាននេះអាចប្រើជំនួសអរម៉ូនដើម្បីជំនួយធ្វើឲ្យឬសដំណាំដុះលូតលាស់បានយ៉ាងលឿនហើយបើដូចកាន់តែពិសេសនោះគឺអរលុយតិវិធីសាស្ត្រទី1គឺការប្រើកាពិសម្រាប់ផ្សាំជាទូទៅខ្ញុំជឿថាមានបងប្អូនជាច្រើនបានប្រើមធ្យោបាយផ្សាំដើម្បីបបែកពូជដំណាំផ្សេងផ្សេងអញ្ចឹងដើម្បីផ្សាំជាទូទៅគឺយើងត្រូវចំណាយពេលរាប់ខែទើបឫសដែលយើងផ្សាំនឹងវាចាប់ផ្ដើមចេញឫសបានវាចេញឫសហើយតើឫសនឹងវាចាស់ល្អវាច្រើនគ្រប់គ្រាន់ទើបយើងអាចកាត់ដំណាំនឹងយកទៅលក់ឬក៏យើងយកទៅដាំបន្តបានអញ្ចឹងវាចំណាយពេលរៀងយូរដែរប៉ុន្តែនៅក្នុងវីដេអូនេះបងប្អូនអាចសិក្សាបន្ថែមអរម៉ូនជំនួយដែលប្រើប្រាស់កាពិទៅបងប្អូនអាចចំណាយពេលខ្លីជាងមុនដើម្បីទទួលបានដំណាំយកទៅដាំឬក៏លក់បន្តអញ្ចឹងបងប្អូនត្រូវតែជ្រើសរើសមេហើយមេដែលបងប្អូនជ្រើសរើសនឹងគឺជាមេដែលចាស់ហើយមានសុខភាពល្អគ្មានជំងឺនិងអត់មានសត្វល្អិតខ្ញុំជឿថាការជ្រើសរើសមេក្នុងការផ្សាំនេះបងប្អូនប្រហែលជាដឹងច្បាស់ជាងខ្ញុំហើយពីព្រោះបងប្អូនធ្លាប់ធ្វើហើយសម្រាប់អ្នកដែលមានបបិសោតដំបូងបងប្អូនអាចជ្រើសរើសមេដែលយើងគិតថាចាស់ល្អហើយវាមានសុខភាពល្អនិងអត់មានជំងឺហើយក៏អត់មានសត្វល្អិតដែរបន្ទាប់ពីជ្រើសរើសមេហើយបងប្អូនកាត់មេឃហ្នឹងចំពាក់កណ្ដាលហើយយើងបកយកសំបកវាចេញដោយបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងបន្ទាប់ពីបងប្អូនបកសំបកផ្នែកដែលយើងកាត់មកបបែកសំលមុំដែលយើងគិតថាលមុំអាចផ្សាំបានហើយបងប្អូនបកសំបកវាចេញហើយបងប្អូនយកកាពិប្រហែលប៉ុនកូនដៃឬក៏ចំនួនណាមួយដែលបងប្អូនថាសំលមុំយើងអាចប្រើប្រាស់បានកុំច្រើនពេកហើយកុំតិចពេកបងប្អូនយកកាពិហ្នឹងយកទៅលាបទៅលើផ្នែកដែលយើងបានកាត់មេឃហ្នឹងណាឬក៏វិធីមួយទៀតបងប្អូនឆ្កឹះកាពិយកទៅបៀកជាមួយទៅនឹងសកៃដូងជាទូទៅដើម្បីផ្សាំដំណាំយើងមិនត្រូវមានសកៃដូងចូលនៅក្នុងថងហើយសកៃដូងហ្នឹងគឺជាប្រភេទសកៃដូងដែលយើងត្រាំទឹកទៀតអញ្ចឹងបងប្អូនយកទៅបៀកនៅក្នុងសកៃដូងហ្នឹងក៏បានឬក៏បងប្អូនបៀកទៅលើដើមតែម្ដងក៏បានដែរបន្ទាប់ពីយើងបៀកកាពិទៅលើកន្លែងផ្នែកដែលយើងជ្រៀយកសម្បកដើមចេញហើយបងប្អូនយកសកៃដូងដែលបានត្រាំទឹករួចហ្នឹងដែលយើងបានរុំជាមួយនឹងថង់ប្លាស្ទិកហ្នឹងយើងយកវាទៅដាក់ពីលើកន្លែងដែលយើងបានបៀកកាពិនៅផ្នែកដែលយើងបានបកសម្បកចេញពីដើមហ្នឹងណាបងប្អូនហើយចំពោះការដាក់នឹងបងប្អូនត្រូវដាក់យកមុខដែលយើងបានវាថង់ហ្នឹងចុះមកក្រោមកុំឲ្យវាត្រូវទឹកភ្លៀងអញ្ចឹងណា
បន្ទាប់ពីបងប្អូនរៀបចំដាក់រួចហើយបងប្អូនត្រូវតែចងខ្សែពីលើផ្នែកដែលយើងបានរុំហ្នឹងគឺយើងត្រូវតែចងខ្សែវាឲ្យជិតកុំឲ្យតឹងចូលបន្ទាប់ពីបងប្អូនធ្វើបែបនេះគឺតាមបទពិសោធន៍របស់គេគឺគេចំណាយពេលចន្លោះពី3សប្តាហ៍ទៅ1ខែឬរបស់វានឹងចាប់ផ្ដើមចេញមកហើយហើយចំពោះការដែលចេញនេះគឺវាអាស្រ័យទៅលើការថែទាំនិងបច្ចេកទេសដែលបងប្អូនបានធ្វើទេហើយបងប្អូនរងចាំដល់ឬរបស់វាចាស់ល្អនឹងឬរបស់វាចេញច្រើនទៅតាមអ្វីដែលបងឃើញបងប្អូនឃើញជាក់ស្ដែងថាវាល្អល្មមអាចកាត់បានចាំបងប្អូនកាត់យកមែកហ្នឹងទៅដាំឬក៏លក់បន្តចំពោះវិធីទី2គឺជាវិធីដែលគេប្រើប្រាស់ដោយយើងមិនចាំបាច់ឆ្លងកាត់ការផ្សាំបងប្អូនគឺយើងគ្រាន់តែកាត់មែកដំណាំដែលបងប្អូនចង់ដាំយកមែកដែលល្អមកបងប្អូនលាយកាពិចំនួន1ស្លាបព្រាបាយជាមួយនឹងទឹកមលិតហើយកូរវាឲ្យរលាយអស់ទៅបងប្អូនយកមែកដំណាំឬក៏ដំណាំដែលបងប្អូនបានត្រៀមសម្រាប់យកទៅដាំហ្នឹងយកមកត្រាំជាមួយនឹងទឹកកាពិហ្នឹងចំនួន1ម៉ោងបន្ទាប់ពីត្រាំ1ម៉ោងហើយបងប្អូនយកវាទៅដាំនៅក្នុងដីតែម្ដងគឺរយៈពេលតែ20ថ្ងៃគឺដំណាំហ្នឹងវានឹងចាប់ផ្ដើមដុះឫសហើយដោយសារតែកាពិវាមានជាតិកាល់ស្យូមអញ្ចឹងជាតិកាល់ស្យូមហ្នឹងវាគឺជាអរម៉ូនដ៏ល្អមួយដែលជួយពន្លឿនការចេញឫសរបស់រុក្ខជាតិអញ្ចឹងនេះគឺជាវិធីទី2ទាំងពីរវិធីនៅក្នុងការប្រើប្រាស់កាពិនេះបងប្អូនអាចប្រើប្រាស់មួយណាក៏បានសមស្របទៅតាមដំណាំឬក៏ស្ថានភាពជាក់ស្ដែងពេលវេលាដែលបងប្អូនមានហើយចំពោះបច្ចេកទេសនេះគឺអាចប្រើប្រាស់បានគ្រប់ដំណាំបងប្អូនមិនមែនតែក្រូចឆ្មាឬក៏ប្រភេទក្រូចផ្សេងៗទេដំណាំអ្វីក៏បានដែរឲ្យតែបងប្អូនអាចផ្សាំបានឬក៏កាត់មែកដាំបានបងប្អូនអាចយកកាពិទៅប្រើប្រាស់ធ្វើទៅជាអរម៉ូនដើម្បីជំនួយការពន្លឿនការចេញឫសរបស់ដំណាំបានដែរសម្រាប់ប្រធានបទនេះគឺខ្ញុំមានតែប៉ុណ្្នេះទេហើយជាចុងក្រោយសូមពឹងបងប្អូនមួយសូមជួយចូលទៅចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំអាចរកចំណូលបានខ្លះពី YouTube ផងដែរចាសអរគុណ សម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះ